វិលត្រឡប់សារជាថ្មីមកទៀតហើយជួបជាមួយខ្ញុំ Admin សវណ្ណទាំងអស់គ្នាក្នុងការប្រកួត UCL ផងដែរគឺពានរង្វាន់ UEFA Champions League ផងដែរបងប្អូនបាទគូនេះដឹងតែក៏ក្រៅទៅក្លឹបអ្នកមានបុណ្យ FC Barcelona ត្រូវប៉ះគ្នាជាមួយនឹងក្រុមម្ចាស់ផ្ទះ Chelsea ផងដែរគូនេះដឹងតែក្រៅទៅកុំភ្លេចចូលរួម comment លេងជាមួយ Admin ទាំងអស់គ្នាក្នុងការប្រកួតនៅត្រីនេះបងប្អូនបាទហើយក៏មានឱកាសទូទាលទ្ធផលក្នុងការប្រកួតនេះអាចឈ្នះ3ដុល្លារពី Admin ផងដែរបងប្អូនបាទហើយយប់នេះបងប្អូនបាទយប់នេះមានគូក៏ក្រៅតែ admin សុំលើកចូលតែពីរគូទេមកចែកជូនបងប្អូនលេងកម្សាន្តទាំងគ្នាបាទគូទី1តោខៀវ Chelsea បាទត្រូវជួបជាមួយនឹងក្រុមភ្ញៀវ FC Barcelona ហើយគូទី2គូទី2 Man City ត្រូវប៉ះគ្នាជាមួយនឹងបាយ័ន Leverkusen ផងដែរបាទគូនេះដឹងតែក៏ក្រៅក៏ក្រៅក្នុងការប្រកួតនៃ UEFA Champions League ផងដែរបងប្អូនបាទហើយបើបងប្អូនលេង admin សុំឲ្យបងប្អូនលេងទៅក្នុងតោខៀវ Chelsea បងប្អូនបាទតោខៀវ Chelsea នេះដឹងតែក៏ក្រៅហើយក្នុងការប្រកួតនៅរាត្រីនេះបងប្អូនបាទបើនិយាយពីពិន្ទុការប្រកួតរបស់តោខៀវ Chelsea ពួកនេះវិញបងប្អូនបាទតោខៀវ Chelsea មានអឺលេខរៀងទី12បាទមាន7ពិន្ទុដូចតែគ្នាទេបងប្អូនបាទហើយ FC Barcelona មានតែ11មានអឺមាន7ពិន្ទុដែរចូលនៅលេខរៀងទី11ខុសគ្នាដូចចាំកណ្ដាលហ្នឹងបងប្អូនបាទប៉ុន្តែក្រុមនេះ admin យប់នេះ admin ឲ្យលេងទៅខាងម្ចាស់ផ្ទះហើយបងប្អូនបាទគឺតោខៀវ Chelsea បាទគូទី2ឲ្យលេងទៅខាងមីខៀវ Man City បងប្អូនបាទមីខៀវ Man City នេះមាន10ពិន្ទុនៅក្នុងដៃបងប្អូនបាទហើយបាយ័ន Leverkusen នៅបាតក្រោមមកណោះបងប្អូនបាទតែ admin លំពឹងទៅលើពីរគូនេះបងប្អូនបាទបើវាយវាយទៅខាងតោខៀវ Chelsea បើគូទី2ឲ្យលេងទៅខាងមីខៀវ Man City បងប្អូនបាទដឹងតែមានភាគរយឈ្នះច្រើនក្នុងការប្រកួតនេះប៉ុន្តែ admin ផ្ដោតទៅលើក្រុមមួយគូបាទគឺតោខៀវ Chelsea ទៅប៉ះគ្នាជាមួយនឹងក្លឹប FC Barcelona គូនេះដឹងតែក្រៅហើយគូនេះដឹងតែស៊ីសាច់ជាមិនបងប្អូនបាទកុំភ្លេចវិនិយោគជាមួយនឹងគ្នាឬបងប្អូនចង់ចូលទៅក្នុង channel Telegram របស់នេះគ្រាន់តែបងប្អូនចុចលើ bio TikTok របស់នេះមាន link Telegram មួយបងប្អូនអាចចូលទៅលេងដោយសេរីចំណងកុំភ្លេចវិនិយោគជាមួយនឹងអរគុណច្រើនសូមជម្រាបជួបគ្នានៅវីដេអូក្រោយៗបងប្អូនបាទតោះកុំភ្លេចវិនិយោគជាមួយ